បាទរកឲ្យបងស្រីបានហើយ បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះអឺបងប្អូនរួមស្រុករួមខេត្តហ្នឹងហើយគាត់ហៅឲ្យជួយទៅមើលឡានមួយគ្រឿងទៀតហើយបាទគាត់មើលឡានប្រភេទកាមេរី2012 2013ប្រភេទ Hybrid XLE បាទបងប្អូនឡាននោះក្តីមើលភិនភាពីខាងអាមេរិក Auto Check បាទបន្ទុកកប់ឡានពូលបាទបាច់កាងមុខមួយប៉ុន្តែជាក់ស្ដែងឥឡូវនេះខ្ញុំកំពុងតែចេញទៅបាទទៅមើលឲ្យគាត់មួយផ្នែកបាទមួយផ្នែកបន្ថែមទៀតដើម្បី verify គ្នាថាឡានភិនភាគយ៉ាងម៉េចហើយយ៉ាងម៉េចបាទបងប្អូនហ្នឹងហើយចាំទស្សនាទាំងអស់គ្នាបាទឥឡូវខ្ញុំចេញពីផ្ទះទៅហើយបាទអរគុណ បាទឥឡូវមកដល់ទីតាំងឡានហើយបងប្អូនបាទនៅម្ដុំសារអង្គរយ៉ាងនេះបាទអេឡានមួយគ្រឿងនេះដែរបាទបងប្អូនមើលមួយជុំមួយខ្ញុំបាទតាមតាគៀOK បាទតាមស៊ីនបាទមើលមួយជុំទាំងអស់គ្នាបងប្អូនបាទឡាននេះខ្ញុំមើលហើយបាទខ្ញុំសុំធ្វើជាវីដេអូបាទមានថាឡានក៏ដោយគាត់ប្រាប់មកអញ្ចឹងបាទឡានបាញ់តកាងមុខទេបាទសំបីតកាងក្រោយក៏អត់បែបាទហ្នឹងហើយបងប្អូនបាទតគៀកក្រោយក៏ស្អាតដែរបងប្អូនបាទនេះទឹកថ្នាំស្មើបងប្អូនឡានស្អាតនេះទេបាទមើលកាខុសគ្នាបងប្អូនបាទបាញ់កាងមុខមួយបាទហ្នឹងហើយហើយសំបីតានេះកម្របបាទនៅកទុះកទុះមានតែគេហៅថាអឺទឹកថ្នាំស៊ីនហើយវាខ្ទាតថ្មខ្ទាតអីចឹងណាបងប្អូនបាទនៅកទុះកទុះហ្នឹងយើងក៏អុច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 លើទឹកថ្នាំហ្នឹងទេបាទបងប្អូនបាទសំបីតាតាអឺពីដាមុខមានន័យថាអ៊ីណុកវីមុខក៏អត់មានឡើងខ្ញាឡើងឡើងសក្រហមដែរបាទហើយចំពោះខាងក្នុងនេះដែរបាទឡានស្អាតបងក៏រៀបចំស្អាតបាទចកោតស្បែកស៊ីនបាទអត់មានដោះដូរទេបាទបងប្អូនមើលខាងក្នុងផ្ទៃខាងក្នុងបងប្អូនបាទហ្នឹងហើយស្អាតខាងក្នុងលឿងពូកស្បែកណាបងបាទចកេះលេខបាទកេះលេខនេះបើសិនជាអ្នកប្រើខ្លាំងបាទសឹកបាទហ្នឹងហើយនេះគេប្រើថែដែរនៅអាមេរិកបាទឡានទិញពី dealer បាទពូកស្បែកស៊ីនបងប្អូនបាទនេះបាទចកក្រោយដបូលលើអីស្អាតបាទនិយាយរួមទៅស្អាតស្អាតមកចប់បាទស្អាតភ្លឹងហ្មងបាទបងគាត់ថាដុសក្អែលតិចតួចទេបាទហើយចំពោះប្លុកម៉ាស៊ីននេះដងដែរបាទសំបីតាអាំងម៉ូទ័រវាខ្ចៅ7ពណ៌បងប្អូនបាទស្អាតណាមើលប្លុកម៉ាស៊ីនបាទនេះគោលបូមគោលអីបាទហើយមើលកន្លែងអុចកន្លែងធ្នឹមមុខអីនៅកាយ៉ៅនៅអីស៊ីនបាទហើយនេះនេះប្រឡោះនេះមកក្បាលមកនេះម៉ូទ័រទឹកបាទស្អាតបាទម៉ាស៊ីននេះអត់ទាន់រើរងទេបាទរងនៅរងស៊ីនឡើយបាទអាំងម៉ូទ័រនៅផស៊ីនបាទហើយនេះកាយ៉ៅទេបងប្អូនបាទកាយ៉ៅស៊ីនបាទនឹងកាយ៉ៅបុកប៉ះយកមកធ្វើស្រុកខ្មែរអុចក្បាលលេគូទេបងប្អូនបាទហើយដល់តង់នេះដែរយើងបាន verify ហើយក៏ឡើងឡើងពងមើលបាទបងប្អូនបាទឡើងពងមើលឃើញថាអូយសំបីតាស៊ីម៉ាំងក្រោយក៏នៅខ្មៅក្រឹបផុសអឺអាមេរិកមកដែរបងប្អូនបាទនិយាយរួមទៅស្អាតសាច់ដែកបាទនេះដុំគីឡូ5គីឡូអីនិយាយរួមទៅអត់ទេអត់ដែរស្គាល់សោតែម្ដងសំបីតាបាតបាទហើយបាតនោះមើលនេះជ័របាទជ័រស៊ីនបាទមើលធ្នេវាបាទមើលធ្នេមើលខ្ចៅបាទមើលអឺកាយ៉ៅមើលអីបាទស្អាតនេះកាយ៉ៅអែមបាទនេះកង់មុខបាទកលេដៃជើងបាទស្អាតដៃជើងនេះបាទខ្ញុំមើលរមើលអឺ3 4គ្រឿងឲ្យគាត់ផងដែរបាទតែមើលថាឡានវាស្ទើច្រើនដែរមកមកជួបមកមួយគ្រឿងនេះក៏មើលឃើញថាស្អាតក៏ហៅគាត់ឡើងមកមើលម្ដងទៀតបាទមកមើលម្ដងទៀតមកក៏ចរចាគ្នាទៅក៏ត្រូវថ្លៃគ្នាទៅបងប្អូនបាទនេះមើលខាងក្រោយមិនមែនធ្វើទេបងប្អូនណាបាទកាយ៉ៅស៊ីនបងប្អូនមកធ្វើខ្ញុំលូកដៃទៅឃើញស្អាតអូសដៃអូសអីឃើញកាយ៉ៅថាស៊ីនល្អបាទមុខក្រោយឆ្វេងស្ដាំបាទហើយនេះបងប្អូនបាទបន្ទប់ទីត្រូវតម្លៃគ្នាហើយក៏បងប្អូនរៀបចំចេញទៅវិញបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងបងប្អូនអរគុណ។